ជំងឺកូវីដ-19កម្រិតស្រាលដែលស្ថិតនៅក្នុងខេត្តចំនួន22ត្រូវបានអនុញ្ញាតឲ្យព្យាបាលអ្នកជំងឺកូវីដ-19នៅតាមផ្ទះ។នៅថ្ងៃទី30ខែកក្កដានេះក្រសួងសុខាភិបាលបានប្រកាសដាក់ឲ្យប្រើនីតិវិធីប្រតិបត្តិស្តង់ដារសម្រាប់គ្រប់គ្រងថែទាំនិងព្យាបាលអ្នកជំងឺកូវីដ-19នៅតាមផ្ទះដោយអនុញ្ញាតឲ្យខេត្តចំនួន22ត្រៀមរៀបចំការអនុវត្តការព្យាបាលអ្នកជំងឺកូវីដ-19កម្រិតស្រាលនៅតាមផ្ទះ។ក្នុងសេចក្ត